ថ្ងៃនេះសូមជម្រាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំឃើញឃ្លីបរបស់អារតនៈមួយទៀតហើយអញ្ចឹងខ្ញុំនិយាយរឿងបែបកំប្លែងខ្លះៗហើយណាបាទសូមសៀនទាំងអស់គ្នាផងផ្ញើជូនដល់បងប្អូនពុកម៉ែដែលស្រឡាញ់ខ្មែរបាទខ្ញុំឃើញឃ្លីបវានេះវាទៅភ្នែកពេកដល់ពេលខ្ញុំស្ដាប់យូរឡើងខ្ញុំចង់ទៅសើចបាទចាំមើលវានិយាយបែបណាខ្លះ បងប្អូនដែលតាមដាននៅក្នុង School Facebook ថ្ងៃនេះខ្ញុំបាទរតនៈមកពីក្រុមទស្សនៈពលករកម្ពុជាសូមធ្វើคลิปនេះចេញមកបកស្រាយរឿងដី1ឡាន100ដុល្លារតិចបាទហើយក៏តបទៅនឹងអាព្រាជគេនៅកូរ៉េវាថ្លៃជាអាកាជះគេនៅសហរដ្ឋអាមេរិកយល់ទេកាជះនៅកូរ៉េ ហ្នឹងហើយកាជះនៅកូរ៉េវាថ្លៃជាងអ្នកនៅអាមេរិកប៉ុន្តែវាដែលមកអាមេរិកអត់ហ្នឹងអូប៉ុន្តែអ្នកអាមេរិកវាធ្លាប់ចុះនៅកូរ៉េយល់អត់អ្នកអាមេរិកវាធ្លាប់ចុះនៅកូរ៉េហើយខ្ញុំក៏មានមិត្តភ័ក្តិនៅកូរ៉េខ្វះអីប៉ុន្តែគ្មានអាណាថ្លៃមានណាថោកទេធ្វើការឲ្យគេដូចតែគ្នាទេយល់អត់បើខ្មែរស្រឡាញ់ខ្មែរវាមិនមានទំនាក់ងាយគ្នាអញ្ចឹងទេអារតនៈសូមផ្ញើទៅឯងហើយឯងនឹងរិះកូនដបងស្រីអាថ្លៃដី100ដុល្លារហ្នឹងហើយថ្ងៃនេះវាមកកលាស់ពាក្យវាមិនតែអាណាដីអាឃ្លីបដំបូងវាថាអឺស្អីគេថ្លៃដីអាណាវាមិនតែអាណា1ឡាន100ដុល្លារតែពេលថ្ងៃនេះវាកលាស់ពាក្យចេញមកថាព្រោះដីមានអាថ្លៃជាង100ដុល្លារហើយនៅពេលខ្លះវាថាអ្នកអាមេរិកមិនបានទៅខ្មែរទេវានៅកូរ៉េវាអាចទៅខ្មែរបានហើយមិនបានថាទៅខ្មែរមិនបានឆ្ងល់ដែរចុះពេលអញចង់ទៅក៏ទៅហើយតែមានលុយទៅហ៎តែអញនឹកផ្ទះនឹកស្រុកអញអញតែភ្លេចហ៎អញចង់ទៅទៅអាឈួតឥឡូវពួកម៉ែចាំស្ដាប់ទាំងអស់គ្នានេះបញ្ហារឿងដីស្ដាប់វានេះ ចំណេះដឹងឯងវាគ្មានអាត្រង់ណាដែលមកចាប់ខ្មោចបានទេណាមើលខ្លួនឯងផងខ្ញុំចង់និយាយរឿងដី100ដុល្លារក្នុងមួយឡានហ្នឹងតិចអាដីក្រហមណាចង់និយាយតិចមួយឡាន100ដុល្លារនេះគឺវាថោកណាស់ទៅហើយយល់ទេ ឃ្លីបមុនដំបូងហ្នឹងវាថាតម្លៃ100ដុល្លារហ្នឹងដីម៉ាណាដីមាសហ៎តម្លៃ100ដុល្លារតែអានេះវាកលាស់ពីថាតម្លៃ100ដុល្លារហ្នឹងថោកណាស់ហើយហើយឥឡូវស្ដាប់វានិយាយហើយវានិយាយត្រូវអត់ 150ដុល្លារទៅ200ដុល្លារនោះណាតើបងប្អូនឆ្ងល់ហើយបាទខ្ញុំប្រតិកម្មរឿងហ្នឹងឥឡូវខ្ញុំនិយាយខ្ញុំឆ្ងល់នេះណាខ្ញុំប្រតិកម្មរឿងនេះ បើវានិយាយឡប់ឡប់អញ្ចឹងអាណាមិនប្រតិកម្មអាណាឈួតទេហើយវាថាអាណាមនុស្សមិនចេះខឹងហើយវាចេះខឹងដែរនេះអាភ្លឺឆ្ងល់ដែរអញឆ្ងល់ដែរថ្ងៃបានទៅទាត់ឲ្យមួយជើងស្រែកដូចឆ្កែហ្មងណាដៃមកដូចឆ្កែហ្មងអាឈួតអញចង់ជេរទេអើយឥឡូវស្ដាប់វាទៀត ខ្ញុំចាក់រឿងនេះបងប្អូនឲ្យខឹងខ្ញុំណាដោយសារតែអី ដោយសារតែអី មួយរយៈកន្លងមកមិនមួយរយៈទេគឺរហូតហើយ មិនមួយរយៈទេវារហូតទៅហើយដែលវាព្រុសបានទៅព្រុសទៅឃើញគេធ្វើហើយឃើញគេបញ្ចេញកម្លាំងឃើញគេថតផ្ទាល់ផ្ទាល់អញ្ចឹងវាចំណែនវាអត់បានធ្វើអីកើនគេទេបើវាមិនបានធ្វើអីកើនអញ្ចឹងចុះវាមិនជួយលើកទឹកចិត្តគេលើកទឹកចិត្តបងប្អូនខ្មែរហើយបើវាស្រឡាញ់ខ្មែរវាស្រឡាញ់បងប្អូនវាមិនដែលចាក់រົບភ្លើភ្លើអញ្ចឹងទេហួសចិត្តហ្មងអាភ្លើស្ដាប់វា សាងសង់ផ្លូវថ្នល់អាគារសាលារៀនមន្ទីរពេទ្យណាផ្លូវនេះមានគ្រប់ទីកន្លែងទាំងអស់មកថាផ្លូវកស៊ូមកថាផ្លូវណាធ្វើគ្រប់កន្លែងអស់លោកមិនទទួលស្គាល់អស់លោកអង្គុយតែ ចុះពីណាមិនទទួលស្គាល់សម្ដេចតេជោគាត់បង្កើតសាលារៀនបង្កើតផ្លូវថ្នល់ធ្វើផ្លូវថ្នល់ប្រជាពលរដ្ឋគ្រប់ប្រជាពលរដ្ឋស្រឡាញ់ប្រជាពលរដ្ឋទទួលយកហើយគាត់ធ្វើហើយចុះនេះគាត់ចាក់ថ្នល់ទីទួយឯងអីក៏ប្រតិកម្មច្រើនម្លេះអាហាអាផ្លូវបើឯងរិះគន់បែបស្ថាបនាទៅមានអាណាស្អប់ខ្ពើមហើយមានតែគេលើកទឹកចិត្តមានតែគេស្រឡាញ់មិនអាចគួតតែឥឡូវស្ដាប់វានិយាយឲ្យចប់បងប្អូន ស្គៀលណាអង្គុយតែញុះញង់ទៅនេះទៅនោះណាតើអារម្មណ៍គេដែលធ្វើ អូគេវាថាគេនឹងទៅញុះញង់ឆ្កឹះនេះឆ្កឹះនោះមានតែវានឹងឯងបើភ្លើតែឯងរិះគន់គេហើយចោះគេនឹងមេឃុំស្រីនឹងចុះគេអត់កំណត់គេអត់ខួមែនហើយគាត់អត់ចេះដឹកនាំមែននេះអាចគួតតែភ្លើភ្លើតែឯងហ្នឹងហើយចេញមកវាមិនដែរណាគេស្រឡាញ់ទេគេគោរពវាចេញមកមានតែគេជេរវីដេអូវាមួយមួយខ្ញុំមើលទៅវាខ្ញុំទៅភ្នែក តើមិនវិញទៅអាចទូយកបានទេអានោះរឿងធំមួយហើយត្រង់តែអស់លោកណាស់ក៏ខ្ញុំនិយាយរឿងដុល្លារមួយសមួយឡាន100ដុល្លារនេះ ហ្នឹងហើយឯងនិយាយមិនសំណំមកឈួតនិយាយមួយឡានណាមួយឡានហ្នឹងអាឡានធំ100ហើយចុះឥឡូវឯងទៅអីណាដីមានថ្លៃជាង100នឹងទៀតមានទៅ2 300អីណានេះអាភ្លើតែកើតមកចេះយកភ្លើមកតាមចឹងទៅអាចគួតណា ណាមិនទទួលស្គាល់ថាចេះមួម៉ៅដែរ ទទួលស្គាល់ម៉ែឯងចេះមួម៉ៅស្អីអាអាប្រភ្លើចុះឯងចេះឈឺគេមិនចេះឈឺគេមិននឹកណាអាចគួតមិនអាចគួតអេដល់កអាប្រភ្លើហ្នឹងអាគេមនុស្សគេចេះឈឺ ហើយឯងមិនចេះឈឺហ្នឹងឯងគេជេរមិនចេះឈឺហ្នឹងអាចគួនមិនចេះឈឺទៅវាសោះនេះអានេះជេរទៅគេហ្នឹងមានណាវាមិនចេះឈឺតែខ្លួនវាហ្នឹងអឺ ត្រូវតែចេះប្រៀបធៀបអាខ្លួនអារឿងហ្នឹងមិនមែនទេ សិតតែប្រៀបធៀបនេះអាប្រភ្លឺប្រៀបធៀបក្បាលម៉ែអីស្អីហើយប្រៀបធៀបខ្លួនឯងទៅហើយយកឯងខ្លួនឯងទៅប្រៀបធៀបនឹងគេគេមេដឹកនាំគេចៅសង្កាត់គេមេឃុំស្រីគេចេះដឹកនាំមើលគេចោះគេស្រីផងគេចេះជួយនេះជួយនោះការងារនៅក្នុងសង្គមឯងហ្នឹងបានតែព្រោះតាមសង្គមវេះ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 មិនអាចគួត យល់នៅប៉ុណ្ណឹងអ្វីខ្ញុំនិយាយនេះអាហ្នឹងរឿងទី1 សិតតែយល់នៅ រឿងរបស់សង្ការត្រូវយល់អញនិយាយយល់ណាអញនិយាយមួយ សិតតែយល់នៅនៅតែវានឹងភ្លើតែឯងមិនតាន់យល់ ថាសមត្ថភាពឯងណាគ្មានអ្វីដែលត្រូវមកតជាមួយអញទេអូនណារឿងទី1រឿងទី2ចង់និយាយទៅក្រមុំគុំអូចាទីចង់មិនខុស ក្រមុំអូចាណាឥឡូវស្រាប់គ្នានិយាយ សមត្ថភាពអ្នកនាងឯងណាអ្នកគ្រប់គ្រងសង្គមជាតិចាប់ដល់អ្នកចេះណាព្រះនារីទៀតបាទតែចំពោះ អើបើគាត់ចេះមែនគាត់អាចដឹកនាំប្រទេសបានអើគាត់អាចដឹកនាំមេភូមិគាត់អាចដឹកនាំប្រជាជននៅក្នុងភូមិគាត់អាចរីកចម្រើនបានបើឯងខ្លាំងណាស់ឯងចុះទៅធ្វើខ្លួនឯងទៅមិនអាសំគីមិនអាចគួត ខ្ញុំនឹងអ្នកគ្រប់គ្រង CP នឹងស្ទើរណាស់អន់ណាស់ហើយខ្ញុំនិយាយធ្វើជាមួយឃុំតនាគុណយើងទៅច្បាស់សរសេរអ្វីផុសក៏ដោយឲ្យត្រឹមត្រូវឲ្យការពិតឲ្យជាក់លាក់ឲ្យច្បាស់លាស់ វាលើសពីការពិតទៀតណាអាចគួតគេថតឲ្យមើលផ្ទាល់ផ្ទាល់ហើយគេចុះពលកម្មជួយប្រជាពលរដ្ឋគេគេស្រឡាញ់គេយកចិត្តទុកដាក់ហើយគេបើកគេថតឲ្យមើលហើយមិនត្រឹមតែសរសេរណាប្រភ្លើជួយឯងមើលមិនមើលអាបើកគ្នាធំធំទៅអត់ទេមិនអាចគួតតែចេះតែព្រុសហ្មងហ่ะ សូមបើរៀបខ្ញុំចាក់ដីអស់100ឡា100ឡាខ្ញុំឡាប៉ោះហើយខែខោខ្ញុំប្រាប់ឬសេខ្ញុំបានទទួលជំនួយពីបងប្រុសនេះបងប្រុសនោះឈ្មោះបើគេមិនយ៉ាងមក វាមិនដាលអាណាចាំបាច់ទៅសេឈ្មោះទេអាប្រជាពលរដ្ឋឡើងរាប់ម៉ឺនរាប់សែននេះអាហើយរាប់តែទៅសេឈ្មោះមួយមួយហ្នឹងឯងមិនបាច់បានធ្វើការទេអាចគួតមិនអាណាធ្វើអញ្ចឹងដូចឯងទេអាអាប៉ិនព្រុសក៏បានអញ្ចឹងឯងចោះទៅធ្វើខ្លួនឯងទៅមិនអាលលាយ អត់ទៅណាទទួលមកពីបងប្រុសនេះនៅខាងភូមិនេះឃុំនេះក៏ប្រទេសនេះប្រទេសនោះបាទក៏បានជួយក្នុង100ដុល្លារដើម្បីចាក់ដីណាប្រភេទដីក្រហមបាទតែណាចំនួននេះគេ17គីបអញ្ចឹងទៅបាទចាក់នៅភូមិនេះឃុំ រំទៅរៀបរាប់ហើយហ្នឹងណាផ្ទះប្រជាជនដីប្រជាជនហ្នឹងលិចអស់ហើយផ្លូវថ្នល់ហ្នឹងមិនបាច់ធ្វើទេអាប្រភ្លើអើយថ្ងៃខ្ពើមក ឃុំនេះបាទអរគុណជិះគេធ្វើអញ្ចឹងមិនមែនដាក់មកប៉ុតទៅទៅទៅបោះហើយហើយគេរិះគន់ រិះគន់មានណាមានណារិះគន់មានតែវានឹងឯងប្រភ្លើតែឯងរិះគន់គេរហូតហ្នឹងចេញឃ្លីបមកមិនដែលបានល្អឯងគេជេរម៉ែរហូតហ្នឹងអាចគួនឆ្ងល់ដែរអា អញ្ចឹងគឺមានប៉ុណ្ណឹងទេកែតម្រូវឲ្យមែនទេចំពោះនាងអ្នកនាងក៏ដូចជាកញ្ញានេះបាទធ្វើជាមួយគុំបកាច់យកស្អីបើថាបាបឯងធ្វើស្អីទេ ចុះបើឯងខ្លះឯងមិនទៅចុះទៅធ្វើជំនួសគាត់ទៅបើឯងចេះដឹកនាំចឹងណាមិនបាច់ចាំបានព្រុសទៅតាមទូរស័ព្ទតាម Facebook ចឹងទេអាចគួតអញឆ្ងល់ដែរទៀតហើយហ្នឹងនិយាយនិយាយភ្លើហ្នឹងក្បាលម្ដងចប់ស្រែកឡោះអាស្រែកឲ្យចង់លឺឆ្កែស្រែកហ៎ដូចសលេងឲ្យស្រែកចឹងណាដាក់តត់ឯងងាប់ណាចគួតអាភ្លើកើតមកចេះឈួតមកតាមចង់ដាក់ក្បាលឯងម៉ាំងលឺអាចគួតអើយបានហើយបាយបាយអរគុណអរគុណច្រើនពុកម៉ែបងប្អូនទាំងអស់គ្នាបាទមានកន្លែងណាលើសលើខ្វះខាតសូមខន្តីអភ័យទោសផងណាបាទហ្នឹងគ្រាន់ជាឃ្លីបដែលខ្ញុំឃើញជាក់ស្ដែងណាបាទអរគុណច្រើនបាយបាយ។